ះយេស៊ូវចាត់សាវក72រូបទៅផ្សាយដំណឹងល្អអ្នកក្រុងខូរ៉ាស៊ីនអើយអ្នកត្រូវវេទនាជាពំខានអ្នកក្រុងបេតសៃដាអើយអ្នកក៏ត្រូវវេទនាដែរប្រសិនបើអ្នកក្រុងទីរ៉ូសនិងអ្នកក្រុងស៊ីដូនបានឃើញការអស្ចារ្យដូចអ្នករាល់គ្នាឃើញនៅទីនេះម្លេះសមអ្នកក្រុងទាំងនោះនឹងប្រែចិត្តគំនិតហើយស្លៀកបើអង្គុយក្នុងផេះជាមិនខានហេតុនេះហើយបានជានៅថ្ងៃដែលព្រះជាម្ចាស់វិនិច្ឆ័យទោសមនុស្សលោកអ្នកក្រុងទីរ៉ូសនិងអ្នកក្រុងស៊ីដូនទទួលទោសស្រាជាងអ្នករាល់គ្នាអ្នកក្រុងកាផានុមអើយគំនិតស្មានថាអ្នកនឹងបានថ្កើងឡើងនៅឋានសួគ៌ឡើយអ្នកនឹងធ្លាក់ទៅឋាននរកវិញព្រះយេស៊ូវមានព្រះបន្ទូលទៅសាវកទៀតថាអ្នកណាស្ដាប់អ្នករាល់គ្នាក៏ដូចជាស្ដាប់ខ្ញុំដែរអ្នកណាបដិសេធមិនទទួលអ្នករាល់គ្នាក៏ដូចជាបដិសេធមិនទទួលខ្ញុំដែរហើយអ្នកណាមិនទទួលខ្ញុំក៏ដូចជាមិនទទួលព្រះអង្គដែលចាត់ខ្ញុំឲ្យមកនោះដែរ